But so today, today we are going to lesson 11. Uh, but so today បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងរៀនមេរៀនទី11 lesson 11ចឹងមេរៀនទី11នេះខ្ញុំនឹងបង្រៀនបងប្អូនអំពីគោលប្រយោគមួយគេហៅថា you got this តើពាក្យថា you got this នេះមានន័យថាយ៉ាងម៉េចVE នេះ apostrophe VE នេះតាមពិតទៅពាក្យពេញវា have ណា have ដែលយើងច្រើនបកថាមានថាអីហ្នឹងចឹងអានេះគឺជា clear មួយយើងហៅថា clear perfect អញ្ចឹងគេហៅថា present perfect ណាចឹង you got this តើពាក្យ you got this នេះមានន័យថាយ៉ាងម៉េចពីព្រោះ this នេះមានថានេះមិនចឹងបងប្អូនណា you នេះអ្នក got នេះមានថាបានទទួលអីមួយចឹងប៉ុន្តែ clear វាទាំងមូលហ្នឹងមានន័យថាម៉េចន័យរបស់វាគឺ used to tell someone that you believe they can or will succeed in dealing with something or ន័យមួយទៀតមានន័យថា you can do it បាទអញ្ចឹងពាក្យថា you got this នេះគឺត្រូវបានគេប្រើប្រាស់ដើម្បីប្រាប់ទៅនរណាម្នាក់ថា tell someone tell នេះប្រាប់ទៅនរណាម្នាក់ថា you believe យើងនឹងណាយើងអ្នកនិយាយនឹងជឿជាក់ថាពួកគេអាចធ្វើបាន believe នេះមានថាមានជំនឿឬក៏ជឿជាក់អញ្ចឹងជឿជាក់ថាពួកគេអាចធ្វើបាន or will succeed in dealing with something ឬក៏ពួកគេនឹងអាចទទួលបានជោគជ័យណា succeed ជោគជ័យ in dealing with something ក្នុងការដោះស្រាយបញ្ហាអីមួយចឹង dealing with នេះយើងបកថាដោះស្រាយណាក្នុងការដោះស្រាយឬក៏យកជំនះអីមកចឹងណាចាដោះស្រាយdealing with something ដោះស្រាយអ្វីមួយឬក៏ន័យមួយទៀតឲ្យស្រួលស្ដាប់ពាក្យថា you got this នឹងមានន័យថា you can do it អ្នកអាចធ្វើបានឃើញទេ you can do it អ្នកអាចធ្វើបានអញ្ចឹងអាពាក្យ you can do it នេះគឺពេញនិយមណាស់ក្នុងការប្រើប្រាស់នៅពេលដែលយើងចង់បង្ហាញទៅនរណាម្នាក់មួយថាអ្នកឯងអាចធ្វើបានឃើញទេអញ្ចឹងយើងអាចប្រើពាក្យថា you can do it or យើងអាចប្រើពាក្យថា you got this ណាអត្ថន័យរបស់វាប៉ុណ្ណឹង example ឧទាហរណ៍ខ្ញុំឲ្យឧទាហរណ៍បងប្អូនស្ដាប់មើលរបៀបប្រើប្រាស់នៃ clear ហ្នឹងនៃប្រយោគហ្នឹង I am pretty sure sure នេះមានថាប្រកបណាpretty នេះយើងច្រើនបកថាម៉េចបងប្អូនគឺស្អាតបើអញ្ចឹង pretty sure I am pretty sure you can handle នេះយើងបកថាដោះស្រាយនេះដូចពាក្យ dealing with នេះអញ្ចឹងឃើញទេ handle that project នេះមានថាគម្រោងណាគម្រោង that project គម្រោងនោះ successfully ពាក្យថា succeed នេះគឺជា verb យើងបកប្រែថាជោគជ័យឬក៏សម្រេចការអញ្ចឹងទៅដល់ពាក្យថា successfully នេះគឺជា adverb យើងបកថាកិរិយាសព្ទវិសេសណាតែខ្មែរយើងហៅថាកិរិយាសព្ទវិសេសនេះយើងបកថាទទួលបានជោគជ័យឃើញទេឬសម្រេចការyou got this ណាយើងប្រើ clear នៅខាងចុងចឹងខ្ញុំបកឲ្យបងប្អូនស្ដាប់ណា I am pretty sure you can handle can នេះយើងមិនបាច់អាន you can ច្បាស់ទេបងប្អូននៅក្នុង clear ហ្នឹងគឺយើងអានថា you can handle អញ្ចឹងអាននេះសូរសលេង can តែបន្តិចទៅបានហើយ I am pretty sure you can handle their project successfully you got this ឃើញទេអញ្ចឹងម្នាក់ហ្នឹងគេនិយាយថាខ្ញុំប្រកាសណាស់ថាអ្នកអាចដោះស្រាយគម្រោងនឹងបានអ្នកអាចធ្វើគម្រោងនឹងបានជោគជ័យyou got this ខ្ញុំជឿលើអ្នកឯងថាអាចធ្វើបានឃើញទេយ៉ាងអត្ថន័យនេះយើងបកថាអញ្ចឹង you got this ខ្ញុំជឿលើអ្នកឯងថាប្រកាសជាអាចធ្វើបានឃើញទេអញ្ចឹងអត្ថន័យនៃពាក្យ you got this នឹងបកឲ្យត្រូវទៅតាមអ្វីដែលជាស្ថានភាពឬក៏ជាការប្រើប្រាស់ទៅលើប្រធានបទអីមួយឃើញទេបងប្អូនបាទ one more សូមMr. A នេះគេនិយាយថា I am so worried about my upcoming exam ឃើញទេ I am so worried about my upcoming exam worry នេះមានន័យថាព្រួយបារម្ភ so worry ព្រួយបារម្ភណាស់ about អំពី
my upcoming exam នេះយើងបកថាការប្រឡង examination ណា exam ហ្នឹងគឺការប្រឡង upcoming នេះថាដែលនឹងមកដល់ឃើញទេ upcoming exam ការប្រឡងដែលនឹងចូលមកដល់ការប្រឡងខាងមុខហ្នឹងការប្រឡងថ្ងៃខាងមុខហ្នឹងយើងបកអញ្ចឹង upcoming exam នោះថាការប្រឡងខាងមុខហ្នឹងឬក៏ការប្រឡងដែលនឹងចូលមកដល់ហ្នឹងអញ្ចឹង I am so worried about my upcoming exam ខ្ញុំមានការបារម្ភណាស់អំពីការប្រឡងរបស់ខ្ញុំនៅថ្ងៃខាងមុខនេះដល់អញ្ចឹងទៅ Mr. B នឹងគេជឿជាក់លើគាត់ថា I know for sure ខ្ញុំដឹងច្បាស់ហើយថា you got this អ្នកអាចធ្វើបាននេះយើងបកអញ្ចឹងមកI know for sure ខ្ញុំដឹងច្បាស់ថា you got this អ្នកអាចធ្វើបានឃើញទេអ្នកអាចប្រឡងជាប់អ្នកអាចប្រឡងជាប់យើងបកអញ្ចឹងមកក៏បានដែរឃើញទេ you got this អ្នកអាចប្រឡងជាប់អ្នកអាចធ្វើបានខ្ញុំមានជំនឿថាអ្នកអាចធ្វើបានអូខេចឹងយើងបកថាអញ្ចឹងបងប្អូនណាតាមអត្ថន័យវាខាងលើនេះបាទ one more example ខ្ញុំឲ្យឧទាហរណ៍មួយទៀត Mr. A គេនិយាយថា do you think ឃើញទេ do you think ប៉ុន្តែ do នេះគេមិនបាច់អានឲ្យលឺទេ do you think I'll be able to win the gold medal I'll នៅពេលនេះមានន័យថា I will be able to មានលទ្ធភាពបងប្អូនណា be able to មានលទ្ធភាព win នេះមានថាឈ្នះឃើញទេ the gold medal gold នេះមានថាមាស medal នេះយើងហៅថាមេដាយណាបងប្អូនមេដាយអញ្ចឹងហៅមេដាយមាសឈ្នះមេដាយមាសអញ្ចឹង do you think I'll be able to win the gold medal ឃើញទេ do you think I'll be able to win the gold medal អញ្ចឹងអ្នកឯងគិតថាខ្ញុំអាចឈ្នះយកមេដាយមាសបានទេយើងសួរគេអញ្ចឹងតើអ្នកគិតថាខ្ញុំអាចឈ្នះយកមេដាយមាសបានទេដល់អញ្ចឹងទៅ Mr. B ហ្នឹងគេស្គាល់ Mr. A ហ្នឹងច្បាស់ហើយថា you got this អ្នកអាចយកបានហើយយើងបកឲ្យស្រួលស្ដាប់អញ្ចឹងពេលថាខ្ញុំមានជំនឿថាអ្នកនឹងបានមេដាយមាសឃើញទេពេលខ្លះបងប្អូនមានអាឡ័យប្រើ clear វែងឆ្ងាយថាខ្ញុំមានជំនឿថាអ្នកនឹងបានមេដាយមាសទេអញ្ចឹងយើងយកតែពាក្យថា ប្រយោគថា you got this តូចមួយប៉ុណ្ណេះហ្នឹងគឺក្តោបនៅអ្វីដែលគេនិយាយខាងលើហ្នឹងឃើញទេ Do you think I'll be able to win the gold medal you got this ឃើញទេតើអ្នកគិតថាខ្ញុំនឹងទទួលបានមេដាយមាសទេខ្ញុំច្បាស់ណាស់ថាអ្នកនឹងបានមេដាយមាសឃើញទេ you got this ឬក៏យើងបកសួរស្រាវអ្នកអាចធ្វើបានអ្នកនឹងបានមេដាយមាសអ្នកនឹងឈ្នះបានមេដាយមាសអញ្ចឹង clear ប្រយោគ you got this តែប៉ុណ្្នឹងគឺន័យវាគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ក្តោបទៅនឹងការឆ្លើយសំណួរណាមួយឬការនិយាយបញ្ជាក់ពីជំនឿរបស់អ្នកចំពោះនរណាម្នាក់បាទអញ្ចឹងប៉ុណ្្នឹងចោះមេរៀននេះសង្ឃឹមថាបងប្អូនយល់ហើយបើអត់យល់អីអាច comment សួរបានណាបាទអរគុណច្រើន